អ្នករៀនភាសាអង់គ្លេសភាគច្រើនតែងតែមានឧបសគ្គទាក់ទងនឹងការរៀនពាក្យបាទហើយនេះគឺជាគន្លឹះ6យ៉ាងក្នុងការរៀនពាក្យភាសាអង់គ្លេសឲ្យបានឆាប់ចេះឆាប់ចាំហើយអត់ងាយភ្លេចដែលយើងអាចនឹងយកទៅប្រើប្រាស់បានបាទអញ្ចឹងគន្លឹះ6យ៉ាងគឺទី1យើងមានការរៀនដោយប្រើរូបភាពបាទអញ្ចឹងការរៀនដោយប្រើរូបភាពនេះយើងប្រើមានប្រសិទ្ធភាពនៅពេលដែលយើងបង្រៀនក្មេងៗទោះជាយ៉ាងណាក៏ដោយមនុស្សធំដែលរៀនដោយប្រើរូបភាពហ្នឹងក៏មានការចងចាំច្រើនជាងការស្រមើស្រមៃដែលមិនឃើញរូបភាពបាទអញ្ចឹងរូបភាពវាគឺជាឧបករណ៍ជំនួយឲ្យការចងចាំឆ្លងព័ត៌មានឆ្លងកាត់តាមភ្នែកយើងបញ្ជូនទៅខួរក្បាលបាទវាធ្វើឲ្យខួរក្បាលរបស់យើងចងចាំពាក្យហ្នឹងបានឆាប់រហ័សបាទអញ្ចឹងខ្ញុំឧទាហរណ៍ដូចជាពាក្យថា pen អញ្ចឹង pen គឺពេលដែលយើងឃើញរូបភាពយើងស្គាល់ភ្លាមថានេះគឺជា pen ហើយ bird យើងស្គាល់ភ្លាមថាអូនេះគឺជា bird ហើយ carrot នេះគឺជា carrot បាទ learning using pictures ការរៀនដោយប្រើរូបភាពនេះគឺត្រូវបានពេញនិយមប្រើនៅក្នុងការរៀនហើយនឹងបង្រៀននៅក្នុងបរិបទការរៀនភាសាអង់គ្លេសចំនួនថ្មីបាទអញ្ចឹងចូលដល់គន្លឹះទី2 learn by categories បាទគឺរៀនតាមប្រភេទក្រុមពាក្យបាទអញ្ចឹងពាក្យនៅក្នុងភាសាអង់គ្លេសបើយើងដំបូងយើងរៀនថ្នាក់ beginner elementary ឬក៏ pre intermediate បើសិនជាយើងរៀនតាមវិធីបែបនេះវានឹងមានប្រសិទ្ធភាពហើយយើងនឹងអាចរៀនចេះពាក្យច្រើនក្នុងរយៈពេលដ៏ខ្លីបាទអញ្ចឹងឧទាហរណ៍ថាក្រុមពាក្យមួយក្រុមដូចជាពាក្យទាក់ទងនឹងអារម្មណ៍ feeling បាទអញ្ចឹងទាក់ទងនឹងអារម្មណ៍គឺយើងរៀនពាក្យទាក់ទងនឹងអារម្មណ៍នឹងទាំងអស់ដូចជា feeling មាន happy ការសប្បាយរីករាយ sad កើតទុក្ខ angry ខឹងអីចឹងទៅហើយមានមួយក្រុមទៀតដូចជា fruit ផ្លែឈើអញ្ចឹងយើងរៀនពីផ្លែឈើសាមញ្ញបាទដែលយើងជួបជាប្រចាំនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃហ្នឹងហើយមានក្រុមផ្សេងជាច្រើនទៀតឥឡូវខ្ញុំលើកមកបង្ហាញអ្នកទាំងអស់គ្នាតែ3ក្រុមបាទគឺរៀនពីអារម្មណ៍ពីផ្លែឈើហើយនឹងពីយានជំនិះបាទអញ្ចឹងយើងមាន car យើងមាន motorcycle មាន boat bus helicopter អញ្ចឹងទៅបាទអញ្ចឹងការដែលយើងរៀនទៅតាមប្រភេទនៃក្រុមពាក្យបែបនេះវាក៏អាចឲ្យយើងចងចាំច្រើនហើយចងចាំបានឆាប់រហ័សហ្នឹងហើយមិនងាយនឹងភ្លេចទៀតពីព្រោះថានៅក្នុងក្រុមពាក្យនីមួយយើងហៅពាក្យហ្នឹងមកយើងថាអូនេះក្រុមឧទាហរណ៍ថា feeling មានប៉ុន្មានពាក្យអញ្ចឹងយើងរៀនពាក្យដែលតាក់ទងគ្នាហ្នឹងយើងនិយាយទៅវា connect វាភ្ជាប់ទំនាក់ទំនងរវាងគ្នានឹងគ្នាបាទអញ្ចឹងគន្លឹះទី2ហ្នឹងគឺរៀនទៅតាមប្រភេទនៃក្រុមពាក្យហើយយើងចូលទៅគន្លឹះទី3បាទរៀនថ្នាក់ពាក្យតើពាក្យរបស់យើងដែលយើងកំពុងរៀនហ្នឹងវាជានាមវាជាកិរិយាសព្ទឬក៏វាជាគុណនាមបាទហើយឬក៏ជាថ្នាក់ពាក្យអីគេបាទ learning part of speech ហ្នឹងគឺជាថ្នាក់ពាក្យបាទអញ្ចឹងយើងរៀនប្រភេទថ្នាក់ពាក្យឲ្យច្បាស់ឲ្យចេះឲ្យយល់ពីព្រោះថាបើសិនជាពាក្យយើងអត់ស្គាល់ថាវាជានាមវាជាគុណនាមឬក៏វាជាកិរិយាសព្ទនៅពេលដែលយើងយកទៅប្រើប្រាស់នៅក្នុងប្រយោគវានឹងច្បុកច្បល់យើងអត់ដឹងដាក់មួយណាមុនទេបាទច្បុកច្បល់ហើយអានឹងគឺជាគ្រឹះការដែលរៀនថ្នាក់ពាក្យហ្នឹងគឺជាមូលដ្ឋានគ្រឹះសំខាន់បាទបើយើងអត់ចេះវាទេពេលដែលយើងធ្វើការសង់ប្រយោគធ្វើសំណង់ប្រយោគយើងបង្កើតប្រយោគក្នុងការនិយាយឬក៏សរសេរយើងនឹងមិនមានភាពងាយស្រួលនៅក្នុងការបង្កើតជួនកាលយើងបង្កើតច្រើនដងប៉ុន្តែនៅតែមានកំហុសច្រើនដោយសារអីយើងអត់បានរៀនថ្នាក់ពាក្យបាទហើយយើងចូលទៅគន្លឹះទី4ហ្នឹងការរៀនគ្រួសារនៃពាក្យបាទអ
ចឹងក្រុមគ្រួសារនៃពាក្យ learn word family word family គឺគ្រួសារនៃពាក្យចឹងខ្ញុំឲ្យឧទាហរណ៍ទាំងអស់គ្នាមើលពាក្យថា play ចឹងក្រុមគ្រួសារពាក្យដែលបែកចេញពីពាក្យ play ហ្នឹងគឺជាក្រុមគ្រួសាររបស់ពាក្យ play ហ្នឹងឯងចឹងឧទាហរណ៍ថា play plays មាន s replay playing played with ed playground player អញ្ចឹងទៅចឹងបើសិនជាយើងចេះពាក្យ play មួយយើងរៀនក្រុមគ្រួសាររបស់ពាក្យ play ហ្នឹងវាបាន1 2 3 4 5 6 6ពាក្យនោះបាទអញ្ចឹងពាក្យនៅក្នុងភាសាអង់គ្លេសបើយើងគិតទៅបើសិនជាយើងរៀនតាមរបៀបនេះនៅពេលដែលយើងចេះពាក្យមួយយើងអាចចេះពាក្យបានរហូតដល់5 6ពាក្យទៅ10ពាក្យបាទតាមក្រុមគ្រួសាររបស់វានីមួយៗអញ្ចឹងវាធ្វើឲ្យយើងរៀនពាក្យឆាប់រហ័សចេះលឿនមែនទែនបាទហើយយើងចូលទៅកន្លឹះទី5កន្លឹះទី5ហ្នឹងគឺការរៀនពាក្យដែលមានន័យដូចគ្នានិងពាក្យដែលមានន័យផ្ទុយគ្នាបាទ learn synonym and antonym អញ្ចឹងពាក្យដែលមានន័យដូចគ្នាដូចជាពាក្យ small អញ្ចឹងពាក្យ small dog ឆ្កែតូចអញ្ចឹងពាក្យ little ហ្នឹងក៏យើងអាចប្រើជំនួសឲ្យ small បានដែរយើងហៅថា little dog ឃើញទេអញ្ចឹងsmall ពាក្យន័យដូចរបស់ small ហ្នឹងគឺ little ហ្នឹងហើយអញ្ចឹងអានេះវាន័យដូចគ្នាឥឡូវយើងមើលពាក្យផ្ទុយរបស់ small គឺពាក្យ big បាទ big អញ្ចឹងកាលណាយើងរៀនពាក្យដែលមានន័យដូចហើយពាក្យដែលមានន័យផ្ទុយនេះវាធ្វើឲ្យយើងដឹងថាអូពាក្យនេះមានន័យនៅពេលយើងចេះពាក្យមួយបានតែយើងចេះ3ពាក្យហ្នឹងហើយដូចជាយើងចេះពាក្យ small អូខេពាក្យន័យដូចរបស់ small អីគេគឺ little ចេះន័យផ្ទុយរបស់វា big ឃើញទេយើងចេះ3ពាក្យបាត់ហើយយើងរៀនតែ small មួយយើងចេះ3ពាក្យអញ្ចឹងវាបង្កើនល្បឿននៃការរៀនពាក្យរបស់យើងបើយើងចូលទៅកន្លឹះចុងក្រោយណាកន្លឹះចុងក្រោយនេះគឺសំខាន់មែនទែនទាំងអស់គ្នាកាលណាយើងរៀនពាក្យបានហើយយើងរៀនវារំលឹកវាយើងរៀនចេះចាំពាក្យហើយយើងចាប់ផ្ដើមយកវាមកប្រើបាទ use vocabulary you learned អញ្ចឹងយើងរៀនប្រើពាក្យដែលបានរៀនហើយខ្ញុំឧទាហរណ៍ថាយើងចេះពាក្យ book មួយបាទអញ្ចឹងឧទាហរណ៍ថាយើងទើបតែរៀនទេពាក្យ book បាទអញ្ចឹងយើងយកពាក្យ book ហ្នឹងយើងយកមកបង្កើតជាប្រយោគឲ្យបានច្រើន 2-3 ប្រយោគដើម្បីឲ្យយើងថ្នឹកក្នុងការប្រើវានៅក្នុងប្រយោគដូចជាI sold a book បាទ This is my book Where is my book Close your book This book is smaller អញ្ចឹងអាការដែលយើងយកពាក្យដែលយើងទើបតែរៀនយកមកប្រើនៅក្នុងប្រយោគហ្នឹងអត្រានៃការចងចាំរបស់យើងគឺខ្ពស់ខ្លាំងមែនទែនហើយពាក្យនោះគឺយើងចេះហើយយើងចេះទាំងការប្រើវានៅក្នុងការសរសេរហើយនិងការនិយាយបាទនៅពេលដែលយើងយកពាក្យដែលយើងបានរៀនយកមកសរសេរវាធ្វើឲ្យការចងចាំហើយនិងការចេះប្រើហ្នឹងមួយកម្រិតពីលើនឹងបន្ថែមទៀតបាទហើយយើងក៏អាចយកពាក្យដែលយើងបានរៀនហើយយកមកនិយាយបានដែរបាទយើងសរសេរហើយយើងនិយាយ Yeah I have a book ឬក៏ my book is small ហ្នឹងហើយ I need more books Yeah I want to buy that books ឃើញទេអញ្ចឹងវាបានន័យថាយើងកំពុងតែរៀនធ្វើប្រយោគហើយបាទយើងរៀនធ្វើប្រយោគចេញពីពាក្យអញ្ចឹងអានេះដូចជាពាក្យហ្នឹងវាដូចជាដុំឥដ្ឋមួយទាំងអស់គ្នាអញ្ចឹងយើងយកដុំឥដ្ឋហ្នឹងចាប់ផ្ដើមយកមកកយកមកសាងសង់ជញ្ជាំងបាទអញ្ចឹងយើងកំពុងតែសង់ជញ្ជាំងបាទអញ្ចឹងយើងបានដុំឥដ្ឋកាន់តែច្រើនយើងចាប់ផ្ដើមសង់ជញ្ជាំងបានកាន់តែធំអញ្ចឹងវាអានឹងខ្ញុំប្រៀបឲ្យអ្នកទាំងអស់គ្នាងាយយល់បាទអញ្ចឹងសរុបមកកន្លឹះរបស់យើងមាន6អញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងរៀនពីកន្លឹះ6យ៉ាងនេះដែលធ្វើឲ្យទាំងអស់គ្នារៀនពាក្យបានចេះបានចាំដោយមិនបាច់ទន្ទេញច្រើនទេបាទមិនបាច់ខំប្រឹងទន្ទេញច្រើនអីដល់ថ្នាក់យើង stress យើងអីទេអត់ទេគឺគ្រាន់តែយើងរំលឹកវាទេយើងរៀនបានមកយើងរំលឹកបន្ទាប់មកគឺយើងចាប់ផ្ដើមយកវាមកប្រើនៅក្នុងប្រយោគយកវាមកប្រើនៅក្នុងការនិយាយប្រចាំថ្ងៃអញ្ចឹងយូរទៅអ្នកទាំងអស់គ្នានឹងធ្លាប់បរិយាកាសនៅក្នុងខួរក្បាលរបស់អ្នកគឺសុទ្ធតែជាភាសាអង់គ្លេសអញ្ចឹងការដែលរៀនបែបនឹងឯងគឺជាការរៀនដែលរីចម្រើនលឿនបាទអ
ចឹងជាចុងក្រោយអរគុណទាំងអស់គ្នាសម្រាប់ការទេសនាតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូបន្ទាប់